សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel របស់មាន Yuiko ដែលថ្ងៃនេះមានមកសម្រាប់បន្តជាមួយនឹងខ្សែរឿងស្នេហាពណ៌ឆ្នាំរបស់យើងជាបន្តទៀតដំបូងនោះមានគិតថាទុកឲ្យវាចេញពី3 chapter ទៀតចាំសម្រាប់ដោយសារតែវាចេញខ្លីពេកហ៎ហើយណាមួយទៀត chapter ហ្នឹងគឺសុទ្ធតែ NC យកហ្មងណាប៉ុន្តែអត់មានឃើញថាគ្នាយើងគឺចង់ឲ្យ admin សម្រាប់រឿងហ្នឹងអញ្ចឹងហើយ admin ក៏ថាមកសម្រាប់ហ្មងទៅហើយក៏ admin អត់ច្បាស់ទេថារឿងហ្នឹងចេញចប់ហើយឬមួយក៏វានៅមាន chapter បន្តទៀតនិយាយរួមទៅគឺថា admin អត់ច្បាស់ខ្លួនឯងដែរអញ្ចឹងទៅក៏មកសម្រាប់ហើយហ្មងទៅអញ្ចឹងតើកុំឲ្យខាតពេលយូរយើងចូលទៅកាន់សាច់រឿងរបស់យើងតែម្ដងទៅផ្ដើមសាច់រឿងនេះមកយើងឃើញថា the NC យកមកហ្នឹង like admin ក៏មិនដឹងថាគាត់ទៅនិយាយថាមិនដែរនិយាយរួមទៅគឺថា admin នឹងនិយាយឲ្យអ្នកទាំងអស់គ្នាស្ដាប់ហ្មងប៉ុន្តែអូអ្នកទាំងអស់គ្នាគឺមើលរូបភាពទៅដោយសារតែគេអត់មាននិយាយអីទេនិយាយរួមទៅគឺថារូបភាពទាំងអស់ហ្នឹងមានតែ NC ហ្មងណាអញ្ចឹង admin អត់ដឹងថាគួរតែសម្រាប់មិនទេអញ្ចឹងហើយបើ admin ចេះតែទុកទុករហូតមកហ្នឹងឯងអត់បានសម្រាប់បានអីដោយសារតែអញ្ចឹងហើយហើយកន្លែងយ៉ាងដែរពេលដែលកំពុងធ្វើហ្នឹងគឺថាកូនស្រាប់ផងបើកភ្នែកទេដល់ពេលយូរទៅហ្នឹងកូនស្រីក៏លើថាវាឈឺដល់ពេលគាត់ក៏បើកភ្នែកមកដល់ពេលគាត់បើកភ្នែកចឹងទៅកូនប្រុសក៏បាននិយាយឡើងថាទីបំផុតឯងគឺបើកភ្នែកមើលយើងហើយហើយកូនស្រីពេលលឺអញ្ចឹងគាត់ក៏ជេរទៅថាអាសន្តានឆ្កែអើយរួមទៅគឺថាកូនស្រីមាត់ឆៅដែរទៅឯងឯកូនហូវិញក៏តវិញថាអានឹងមែនជារបៀបដែរកូនស្រីនឹងសុំក្តីមេត្តាក្តីអាណិតសូពីអ្នកដទៃហ៎បន្ទាប់ពីនិយាយចប់គឺថាធ្វើកាន់តែខ្លាំងហ្មងសូវាបាក់សម្រាប់ខ្លាំងឯកូនស្រីពេលលឺអញ្ចឹងហើយគឺគាត់យល់ហើយថាកូនប្រុសចង់មានន័យថាមិនអញ្ចឹងហើយគាត់ក៏វាថាធ្វើមុខបែបសុំបអញ្ចឹងណាហើយក៏ប្រាប់កូនប្រុសទៅថាគាត់សុំបអញ្ចឹងទៅឲ្យឈប់ទៅតែកូនប្រុសពេលឃើញបែបហ្នឹងហើយមានតែឈប់អីមានតែធ្វើខ្លាំងលើដៅហ្មងឡើងកូនស្រីស្រីយ៉ៃវិញបន្ទប់ហ្នឹងហ្មងហើយកូនស្រីមកខ្លាំងខ្លាំងថាពួកយើងបាននិយាយគ្នារួចហើយថានឹងឈប់អត់ទេឆានឆាប់ឈប់លៀមព្រោះវាជាពាក្យដែលចេញពីវត្តឯងហីហើយកូនប្រុសក៏ថាទៅថាខែងយើងរៀនវាពីឯងហីគ្មានអ្នកណាគេបកកែកុហកជាងឯងទេមែនអត់ហើយបន្ទាប់មកយើងក៏លើកូនស្រីនិយាយថាគាត់រៀននឹងស្លាប់ហើយសំបីតែដងហើមហ្នឹងក៏ឈឺដែរបើវាជាសុបិនមែនគាត់សង្ឃឹមថាគាត់នឹងភ្ញាក់ឆាប់ឆាប់ហើយគាត់ក៏បន្តនិយាយទៀតថាបងប្រុសនៅខែក្រោយខ្ញុំប្រកាសជាស្លាប់ហើយគ្រោះមហន្តរាយរបស់ខ្ញុំគឺបានមកដល់ហើយបន្តមកសាច់រឿងរបស់យើងក៏ការបញ្ចប់ធំនឹងដូចគ្នានិយាយរួមទៅគឺអត់មានដឹងថារឿងហ្នឹងត្រូវគេបានចោលឬអត់ទេដោយសារតែវាគឺសុទ្ធតែ NC ហ្មងតែបើនិយាយវិស័យរឿងវិញគឺថាខ្លីខ្លាំងមែនតើអត់មានគិតថាបើសិនជាអត់មានបាននិយាយច្រើនទេប្រហែលជារឿងហ្នឹងអត់បាន2នាទីហ្នឹងដឹងមើលទៅរឿងនេះអ្នកមើលតនគឺតនអ្នកមើលមិនតនគឺអត់ទេដោយសារតែអត់មានគិតថាប្រហែលជា YouTube ហ្នឹងអាចនឹងបែនហើយអ៊ីសាតើ Oh my god គឺអឺដឹកស្អីអត់ស៊ីខ្លាំងមែនតើហ្មងឯងតែវីដេអូដែល admin ធ្វើរឿងហើយទីហ្នឹងគឺថាវាខ្លីខ្លាំងមែនតើអញ្ចឹងទៅ admin ក៏សម្រេចចិត្តថា admin នឹងភ្ជាប់ជាមួយនឹងវីដេអូឆ្លើយសំណួរ Q&A ដែល admin ធ្លាប់សួរអ្នកនរគ្នាកាលមុនហ្នឹង admin នឹងយកមកឆ្លើយឲ្យហើយក្នុងវីដេអូនេះហ្មងដោយសារតែវាខ្លីពេកអញ្ចឹងទៅ admin ក៏ភ្ជាប់មួយឲ្យសំណួរ Q&A ហ្នឹងហ្មងទៅកុំឲ្យវាខ្លីពេកអញ្ចឹងណាហើយសម្រាប់អ្នកដែលសួរថា admin អាយុប៉ុន្មានហើយ admin នៅខេត្តណាគឺថា admin អាយុ15ឆ្នាំអីឆ្នាំហ្នឹងហើយ admin នៅខេត្តតាកែវនិយាយរួមទៅគឺថាជាខេត្តដែលពុកពេញទៅដល់ស្ទៀវហ្មងហើយក៏ជាខេត្តកំណើតរបស់ប្តី admin ដែរឈ្មោះថានីគីហើយអ្នកសួរ admin ថាបងមន់ជាមួយនឹងមេមន់មួយណាកើតមុន admin អត់ដឹងទេហើយសំណួរដែលគ្នាយើងសួរគឺភាគច្រើនសំណួរដូចគ្នាអញ្ចឹងទៅមានតែពីរសំណួរហ្នឹងឯងដែលខុសគេហ៎ពេលហ្នឹង admin ខំប្រាប់ដែរថាសួរច្រើនច្រើនមកដើម្បីឲ្យ admin ឆ្លើយឲ្យធ្វើជាវីដេអូហ្នឹងបានរៀងវែងតិចហើយមើលនាំគ្នាសួរឡើងតិចហ្មងណាតែទេទេវីដេអូរបស់យើងក៏កាប់បញ្ចប់ចំណងដូចគ្នា Goodbye អ្នកនរគ្នា។